មិនបានទេបងប្អូនដេកមិនបានទេយប់នេះធ្វើវីដេអូហើយថ្មើម៉ានបង្ហោះជូនបងប្អូនទស្សនាថ្មើនឹងដោយសារតែរឿងនេះកំពុងតែក្តៅខ្លាំងណាស់បងប្អូននៅក្នុងរាត្រីថ្ងៃប្រហោះទី11ធ្នូនេះតើបងប្អូនមានចាប់អារម្មណ៍ដែរឬទេកាលពីរសៀលខ្ញុំបាន update ជូនបងប្អូនអំពីស្ថានភាពនៃការវាយប្រហារយ៉ាងសង្គ្រប់យ៉ាងខ្លាំងដោយសៀមបានប្រើប្រាស់យន្តហោះ F16 រហូតទៅដល់5គ្រឿងឯណោះបានទម្លាក់គ្រាប់បែកជាបន្តបន្ទាប់នៅតាមតំបន់នានារបស់ប្រទេសកម្ពុជាមានទាំងពីឧត្តរមានជ័យបន្ទាយមានជ័យនិងព្រះវិហារទៀតផងសកម្មភាពនៃការទម្លាក់គ្រាប់បែកដោយប្រើប្រាស់យន្តហោះ F16 របស់សៀមកាលពីរសៀលនេះគឺវាមានចេតនាមួយបងប្អូនគោលបំណងរបស់វានោះគឺដោយសារតែទាហានថ្មើរជើងរបស់វាបានជាប់គាំងនៅក្នុងច្រកបឹងត្រកួននៅភូមិព្រៃច័ន្ទនិងភូមិជោគជ័យរបស់កម្ពុជាការជាប់គាំងនោះគឺដោយសារតែទាហានកម្ពុជាយើងបានសង្គ្រប់វាដណ្ដើមយកទីតាំងមកវិញនៅច្រកបឹងត្រកួនកាលពីព្រឹកថ្ងៃប្រហោះទី11ខែធ្នូឆ្នាំ2025ជាពិសេសគឺនៅក្នុងកំឡុងម៉ោងប្រមាណជា10និង11ជិតថ្ងៃត្រង់នេះឯងការវាយបកពីសំណាក់យោធាកម្ពុជាដែលប្រើប្រាស់អធិរាជ BM21 ស្រោចលើទឹកភ្លៀងទៅលើយោធារបស់សៀមដែលកំពុងតែត្រេកអរនៅជោគជ័យបណ្ដោះអាសន្នរបស់ខ្លួននៅក្នុងភូមិឋានរបស់ប្រជាជនកម្ពុជាឯច្រកបឹងត្រកួនបើតាមរយៈរូបភាពនានាដែលបានបង្ហោះនៅតាមបណ្ដាញសង្គមក៏ដូចជាសារព័ត៌មានផ្លូវការរបស់សៀមទាហានចោលទាំងអស់នោះបានដោតទង់ជាតិរបស់គេហើយបានរាយបន្លាលួសថែមមួយកម្រិតទៀតពោលគឺកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2025ខណៈនោះទាហានយើងបានដកថយមួយជំហានដើម្បីបញ្ឆោតឲ្យសត្រូវចូលមកកាន់ទីតាំងភូមិសាស្ត្ររបស់យើងដែលយើងស្គាល់ច្បាស់ហើយនឹងដាក់ផែនការវាយសង្គ្រប់ដោយប្រើប្រាស់អន្តរាជ BM21 របស់កម្ពុជាផ្ទាល់តែម្ដងហើយអ្វីដែលរំពឹងទុកនោះគឺទទួលបានជោគជ័យ100%ជាលទ្ធផលនោះដោយខ្ញុំបញ្ជាក់ជូនអំបញ្ញមិញនេះអញ្ចឹងបងប្អូននាព្រឹកថ្ងៃទី11ខែធ្នូឆ្នាំ2025យោធាកម្ពុជាក៏បានគ្រប់គ្រងលើដែនអធិបតេយ្យភាពរបស់ខ្លួនឡើងវិញ100%យ៉ាងរឹងមាំបំផុតហើយបានទាំងថតវីដេអូបង្ហាញអំពីសកម្មភាពរបស់វីរៈកងទ័ពកម្ពុជាបានយកទង់ជាតិកម្ពុជាយកទៅដោតលើដែនអធិបតេយ្យភាពទឹកដីរបស់ខ្លួននិងបានដកទង់ជាតិរបស់ចៅសៀមព្រមទាំងរើបន្លាលួសដែលចៅសៀមបានពាត់ដោយខុសច្បាប់នោះទៀតផងនៅក្នុងភាពជោគជ័យរបស់កម្ពុជាបានបណ្ដាលឲ្យយោធាចៅសៀមមានកំហឹងយ៉ាងខ្លាំងហើយកត្តាដែលសំខាន់នោះយោធារបស់សៀមបាននឹងកំពុងតែរងរបួសនិងបាត់បង់អាយុជីវិតជាច្រើននៅលើទឹកដីរបស់កម្ពុជាត្រង់ចំណុចច្រកបឹងត្រកួនក្រោមការវាយប្រហាររបស់កាំជ្រួចវង BM21 កម្ពុជាដោយហេតុនេះហើយពួកគេចង់បង្វែងស្ថានភាពដើម្បីបង្វែរទិសដៅយោធារបស់កម្ពុជាឲ្យមានការការពារឲ្យបានរឹងមាំនៅទីតាំងផ្សេងពីតំបន់ច្រកបឹងត្រកួននេះជាចេតនាដើម្បីមានគោលបំណងឲ្យយើងទន់ខ្សោយនៅចំណុចដែលយោធារបស់ពួកគេរងរបួសមិនទាន់យកចេញនិងសាកសពដែលងាប់ហាលនៅលើទឹកដីកម្ពុជាត្រង់ច្រកតំបន់បឹងត្រកួននោះខណៈពេលដែលយោធាថ្មើរជើងរបស់សៀមមិនមានលទ្ធភាពចូលមកកាន់កាប់ទីតាំងណាមួយរបស់កម្ពុជាហើយពិបាកនឹងរូលចូលដើម្បីមកយកសាកសពនិងអ្នកដែលរងរបួសនៅក្នុងចំណុចនោះពួកគេក៏បានប្រើប្រាស់យន្តហោះ F16 ដើម្បីទម្លាក់គ្រាប់បែកយកតែម្ដងដោយនេះគឺជាវិធីចុងក្រោយរបស់សៀមហើយដែលពួកគេគិតថាមានប្រៀបលើកម្ពុជាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបន្ទាប់ពីការទម្លាក់គ្រាប់បែកបង្វែងដានរបស់យោធាចៅសៀមក៏មិនអាចធ្វើឲ្យយោធាថ្មើរជើងរបស់គេចូលមកកាន់កាប់ឬក៏មកជញ្ជូនខ្មោចចេញពីតំបន់បឹងត្រកូលដែរដោយសារតែលទ្ធផលអវិជ្ជមានដូចនេះហើយបានជាប្រលប់នាថ្ងៃទី11ដដែលនេះគឺពួកគេចាប់ផ្ដើមបង្កសកម្មភាពវាយសង្គ្រប់យ៉ាងខ្លាំងមកលើច្រកបឹងត្រកូលនៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទរបស់កម្ពុជាសារព័ត៌មានធំៗរបស់កម្ពុជាជាច្រើនបានធ្វើការផ្សព្វផ្សាយជាបន្តបន្ទាប់អំពីសកម្មភាពវាយប្រហារយ៉ាងកម្រោលរបស់យោធាសៀមនៃចំណុចទីតាំងខាងលើដែលមានចេតនាចង់កាន់កាប់តំបន់នេះព្រោះតែពួកគេគិតថាគេអាចមានសមត្ថភាពវាយបកនិងសងសឹកទៅលើយោធាកម្ពុជាដែលបានបំបាក់នៅសមត្ថភាពយោធារបស់សៀមយ៉ាងពេញទំហឹងក្រោមមហិច្ឆតាឈ្លានពានរបស់ពួកគេប៉ុន្តែមិនបានសម្រេចបែបនេះបានបង្កឲ្យមេតបចៅសៀមក្តៅស្លឹកត្រចៀកយ៉ាងខ្លាំងហើយបង្កសកម្មភាពនៃការបាញ់ផ្លោងនិងប្រើប្រាស់អាវុធយុទ្ធភ័ណ្ឌរួមទាំងបញ្ជូននៅកងទ័ពថ្មើរជើងឲ្យមកបាត់បង់អាយុជីវិតនៅតំបន់បឹងត្រកួននាខណៈពេលនេះបើ តាមសេចក្តីយកការរបស់អ្នកជំនាញសារព័ត៌មានកម្ពុជាជាច្រើននៅក្នុងប្រទេសនាពេលមុននេះបន្តិចបានបង្ហើបឲ្យដឹងថាមកទល់ម៉ោង10នារាត្រីថ្ងៃទី11ខែធ្នូឆ្នាំ2025នេះយោធារបស់សៀមមិនទាន់បន្ធូរដៃនៅឡើយខណៈពេលដែលកងទ័ពថ្មើរជើងរបស់សៀមស៊ីគ្រាប់កាំជ្រួច BM21 របស់កម្ពុជាយ៉ាងដំណំយោធាសៀមកាន់តែបុកចូលមកកាន់តំបន់បឹងត្រកួនកាន់តែច្រើនដោយសារតែពួកគេចង់យកខ្មោចនិងយកទាហានដែលរងរបួសដើម្បីសង្គ្រោះឲ្យទាន់ពេលវេលាប្រសិនបើសង្គ្រោះមិនទាន់ទេអ្នកដែលរងរបួសទាំងអស់នោះនឹងបាត់បង់អាយុជីវិតបន្ថែមទៀតនៅលើទឹកដីខ្មែរសូមបញ្ជាក់ជូនបងប្អូនប្រិយមិត្តទស្សនិកជនជនរួមជាតិទាំងអស់ឲ្យបានជ្រាបផងដែរថាខណៈពេលនៃការវាយប្រហាររបស់យោធាសៀមនារាត្រីយប់នេះសៀមនៅតែមិនអាចកាន់កាប់នៅក្នុងតំបន់ច្រកបឹងត្រកួននេះដដែលព្រោះតែវីរៈកងទ័ពរបស់កម្ពុជាបានឈរជើងច្បាំងតបទល់ជាមួយសៀមយ៉ាងរឹងមាំជាទីបំផុតកំឡុងពេលដែលយោធាសៀមមិនអាចកាន់កាប់តំបន់នេះបានប៉ុន្តែអ្វីដែលសៀមទទួលបាននោះគឺការឆ្លើយតបដោយការវាយបកពីយោធារបស់កម្ពុជាសង្គ្រប់ដោយប្រើប្រាស់អធិរាជ BM21 ស្រោចលើយោធាថ្មើរជើងរបស់សៀមដែលបាននឹងកំពុងតែរូលចូលមកយ៉ាងចាស់ដៃតែម្ដងហើយលើកនេះទំហំនៃការបាត់បង់អាយុជីវិតរបស់យោធាសៀមមិនក្រោមពាន់នាក់ឡើយបងប្អូនប្រិយមិត្តទស្សនិកជនជនរួមជាតិជាទីស្នេហាបងប្អូនទើបតែទទួលជ្រាបនៅការអាប់ដេតព័ត៌មានចុងក្រោយនារាត្រីថ្ងៃទី11ខែធ្នូឆ្នាំ2025អំពីស្ថានភាពដ៏ក្តៅគគុកនៅក្នុងតំបន់ច្រកបឹងត្រកួននៃភូមិជោគជ័យនិងភូមិព្រៃច័ន្ទរបស់កម្ពុជាមួយទៀតពាក់ព័ន្ធជាមួយនឹងការអនុវត្តបទឈប់បាញ់ថានឹងត្រូវបញ្ឈប់សកម្មភាពវាយប្រហារមកលើដែនអធិបតេយ្យភាពរបស់កម្ពុជានៅរាត្រីម៉ោង10ថ្ងៃទី11ខែធ្នូឆ្នាំ2025នេះបើផ្អែកទៅតាមសាររបស់ប្រជាជននៅក្នុងតំបន់នានាដូចជាខេត្តបន្ទាយមានជ័យជាដើមគឺថានៅតែមានស្នូកំភ្លើងធំបាញ់ចេញពីទឹកដីថៃនៅឡើយក្រៅពីការមិនគោរពបទឈប់បាញ់ទៅតាមអ្វីដែលលោកដូណាល់ត្រាំបានប្រកាសភាគីសៀមនៅតែបង្កសកម្មភាពផ្សព្វផ្សាយព័ត៌មានមិនពិតដើម្បីកុហកសាធារណមតិរបស់ប្រជាជនខ្លួនថាខ្លួនបាននឹងកំពុងតែទទួលជោគជ័យប៉ុន្តែអ្វីដែលជាលទ្ធផលពិតនោះសៀមកំពុងតែទទួលរងនៅក្តីអាម៉ាស់យ៉ាងខ្លាំងនៅក្នុងសង្គ្រាមជាមួយនឹងកម្ពុជាអស់រយៈពេល4ថ្ងៃនេះសម្រាប់ការទូតវិញមកទល់រាត្រីថ្ងៃទី11ខែធ្នូឆ្នាំ2025តាមរយៈការបាញ់មិនរើសគោលដៅរបស់យោធាចោរសៀមនេះកម្ពុជាបានស្នើឲ្យក្រុមប្រឹក្សាសន្តិសុខ UN កំណត់ការទទួលខុសត្រូវរបស់ថៃចំពោះការស្លាប់និងរងរបួសជនស៊ីវិលនិងការបំផ្លាញទ្រព្យសម្បត្តិរបស់កម្ពុជាមួយវិញទៀតនោះកម្ពុជាក៏ស្នើឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបើកការស៊ើបអង្កេតលើការរំលោភច្បាប់អន្តរជាតិពីសំណាក់ប្រទេសសៀមយ៉ាងណាក៏ដោយយើងក៏មិនទាន់បានទទួលចម្លើយបែបណានោះទេសូមបងប្អូនបន្តរងចាំខ្ញុំបាទនឹងធ្វើការអាប់ដេតជូនព័ត៌មានបន្ថែមទៀតនៅព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2025អរគុណបងប្អូនថ្ងៃស្អែកយើងនឹងទទួលព័ត៌មានល្អទាំងអស់គ្នាជាចុងក្រោយនេះខ្ញុំបាទសូមលើកម្រាមដៃ10បួងសួងសំបូងសង្រោងទៅដល់វត្ថុស័ក្តិសិទ្ធិទាំងអស់ជាពិសេសព្រលឹងបុព្វបុរសដូនតារបស់ខ្មែរសូមលោកជួយមេត្តាឃុំគ្រងទៅដល់វីរៈកងទ័ពរបស់កម្ពុជាផងពួកយើងកំពុងតែការពារដែនដីឲ្យដូនតាហើយសូមដូនតាខ្មែរជួយថែរក្សាកូនចៅជួយថែរក្សាទឹកដីសុវណ្ណភូមិយើងនេះផងអរគុណបងប្អូនប្រិយមិត្តទស្សនិកជនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនានិងស្ដាប់តាំងពីដើមរហូតដល់ចប់ខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាអរគុណជម្រាបលា